lạiនេះយើងយកថា yes មកគឺវាទៅហើយតោះនេះហើយយើងគ្រាន់តែចុចលើវា DO យក front មកគឺវានៅខាងលើអញ្ចឹងហើយអញ្ចឹងបើយើងចង់មូទៅកន្លែងណាក៏វានៅពីលើអញ្ចឹងដែរតោះនេះបើស្ដីអ្នកនរគ្នានៅក្នុងវីដេអូនេះខ្ញុំចង់ចែកម្លែកនៅលើទូមួយទៀតឧទាហរណ៍ថាបើសិនជាយើងចង់ដាក់ tick នៅលើទីតាំងដែរចង្អៀតអាចជា hack ឬក៏កន្លែងចង្អៀតដូចចេះអញ្ចឹងបើសិនជាយើងចង់ដាក់អញ្ចឹងមើលទៅវាមើលអត់ឃើញ tick ច្បាស់អញ្ចឹងយើងចាក់ hack អញ្ចឹងមែនទេយើងចាក់ hack បាំងពីក្រោមវាឬក៏យើងមិនចាក់ hack បើទៅយើងចាក់ hack ចេះហើយយើងប្រើ command DO យើងយកវាពី front អញ្ចឹងមែនទេតែបើយើងធ្វើអញ្ចឹងយើងចង់មូទៅវាអត់ professional អញ្ចឹងយើងគួរតែប្រើនេះមួយមកយើងគ្រាន់តែចុចលើវានេះមកកន្លែងនេះគឺជា multi leader ណា multi leader អញ្ចឹងគ្រាន់តែ select វាមកយើងមើលក្នុង property របស់វាហ្នឹងហើយយើងយកមើលពាក្យថា background mask កន្លែងនេះយើងយកថា yes មកគឺវាទៅហើយតោះនេះហើយយើងគ្រាន់តែចុចលើវា DO យក front មកគឺវានៅខាងលើអញ្ចឹងហើយអញ្ចឹងបើយើងចង់មូទៅកន្លែងណាក៏វានៅពីលើអញ្ចឹងដែរតោះនេះដូចគ្នាដែរបើសិនជាកន្លែង tick ធម្មតាក៏ដូចគ្នាដែរមិនថាជា single tick ឬក៏ជា multiple tick ទេអ្នកគ្នាគ្រាន់តែចុចលើវានេះមកនៅក្នុង property គឺអ្នកគ្នាគ្រាន់តែចុចលើកន្លែងនេះ background mask នេះចុចលើកន្លែងនេះមកហើយយើងយក tick លើកន្លែងនេះមកហើយឥឡូវនេះយើងយក drawing background color មានថាយើងគូពណ៌ខ្មៅចេញពណ៌ខ្មៅគូពណ៌សចេញពណ៌សអញ្ចឹងទៅណាបាទអញ្ចឹងយើងបាននេះហើយមួយទៀតកន្លែងនេះមិញយើងអាចកែកម្ពស់ text កម្ពស់អាប្រអប់វាហ្នឹងកម្ពស់ប្រអប់ background របស់វាយើងអាចកែទៅជា2ក៏បានតាមទំហំតូចធំពេលថាបើយើងយកមួយមានថា font text តែម្ដងពេលយើងយកមួយមាន font scale ឃើញវាតូចអញ្ចឹងទៅត្រឡប់របស់ខ្ញុំគឺខ្ញុំយក 1.35 ឬបើទាំងអស់គ្នាចង់បានធំយើង